ហើយ
លោកតែងកោនចិត្តថាជីវិតធ្លាក់ចុះតែមើលតែសារក៏អាចដាច់បុគ្គលចង់បានសេចក្តីសុខសង្កល់ខ្លួនសម្រាប់ខ្លួនមិនគាត់បីទៅសម្រាប់សត្វដទៃឡើយបុគ្គលត្រូវតែរក្សានៅបាតិមោកសង្ឃរសិលឲ្យរួចធัวកុំបីអង្គលោកគិតអញ្ចឹងលោកគិតអញ្ចឹងឯងលោកគិតថាត្រូវជាទីស្រឡាញ់ជាទីពេញចិត្តដែលខំប្រឹងរក្សាសិលអង្ការដ៏យូរអាត្មាអញមិនគប្បីលះបង់ជីវិតដើម្បីសិលដើម្បីជីវិតលះបង់សិលដើម្បីជីវិតហើយត្រូវតែលះបង់ជីវិតដើម្បីសិលជាងកាមនីសួរលោកសួរលោកគម្រាមលោកលោកនៅតាមបន្ទាយប៉ុន្តែភរិយាជាងកាមនីនឹងមានចិត្តពឹងណាស់និយាយទៅកាន់ប្តីថាអើឯងឯងអើយលោកប្រចាំអង្គយើងនេះ12ឆ្នាំហើយប៉ុន្តែប្រឡូកប្រគំអីទេយើងស្គាល់ថាលោកស្អាតស្អំបរិសុទ្ធណាស់ខ្ញុំយល់ថាមិនមែនលោកយល់ទេលោកអ្នកគូលោកអ្នកមានសិលលោកមិនមែនយកទេជាការបដិដោយសេចក្តីភ័យខ្លាចបាត់បង់ការបដិព្រោះតោកប្រការជីវិតព្រោះតោកចង្ការជីវិតណាខ្លាចដល់ស្លាប់ក៏គម្រាមលោកអង្គណាស់លៀងលោកអង្គណាស់ព្រះមេរៈអង្គណាស់យ៉ាងខ្លាំងលោកនៅតាមឆាយលោកបើអង្គមិនឆាយទេព្រះអង្គមិនត្រូវទទួលនៅអាចារលោកឈ្នាមជាងកាមនីយកខ្សែមកចងប្រកែកចងរឹតចងរឹតណាចងក្បាច់រឹតអញ្ចឹងមកដើម្បីឲ្យលោកចាប់ឆ្លាតចាប់ចាប់ហើយឆាយប៉ុន្តែលោកនៅតែមិនឆ្លើយពុទ្ធបរិស័ទទាំងឡាយព្រោះលោកស្រឡាញ់សិលសូមឲ្យលោកដែលគេរឹតខ្សែអមុតជ្រៀតចូលក្នុងលលាក្បាលពេលនោះណែនទាំងគូរបស់លោកត្រូវលៀនចេញណែលៀនចេញណែលៀនចេញដល់រឹតប្រកែកត្រូវណែលៀនចេញលៀនចេញមកដល់ណែលៀនចេញទៅលោកផាត់គឺឈាមត្រូវបាញ់តាមណែទាំងគូលួនស្បាច់ចេញមកខាងក្រៅហើយសារតរណកម្មរបស់ជាកាមនីណែហើយសារតរណកម្មរបស់ជាកាមនីនឹងអង្គឯងហើយតាពេលនោះពេលនោះហ่ะដែលឈាមបាញ់ឆ្វាញ់ចឹងទៅជោគទៅលើទៅនៅក្នុងក្រោមនៅអាសត្វគ្រានោះវាឃើញឈាមវារត់មកលឹងហេតុតែគ្នាជាសត្វបណ្ដឹងអី
មលិតឈាមពិភពសំអំនោះហើយដល់ចាំទៅជាងកាមនីនោះខាងខាងលោកឃើញសត្វក្រៀលមកទៅទីនេះទៀតទៀតណាក៏រត់មកលិតចិត្តគាត់មកជើងម៉ាក់សត្វក្រៀលនោះផ្កាពុះងាត់បាត់ទៅពេលនោះហើយព្រះទេវអង្គនោះលោកឃើញសត្វក្រៀលវារត់វាបាត់ដង្ហើមទៅហើយក៏សួរថាមនីជាការមនីតើសត្វក្រៀលនោះរស់ឬក៏ស្លាប់លោកសុំចប់និយាយសុំចប់និយាយអាសត្វក្រៀលនោះវាងាប់ហើយហើយសត្វក្រៀលក៏វិវត្តលោកឯងក៏វិវត្តដែរវាដូចសត្វក្រៀលនោះអញ្ចឹងលោកថាញោមបើសិនជាសត្វក្រៀលនេះមិនទាន់ស្លាប់ទេសូមបីជីវិតអាត្មាហ្នឹងសិនស្អីក៏អាត្មាមិនប្រាកដការពិតដែរតែដោយហេតុតែសត្វក្រៀលនោះស្លាប់ចឹងសូមជាការមនីទៅពិចារណាមើលមើលពុះសត្វក្រៀលចុះហើយនេះគឺសូមទៅឲ្យបញ្ហាចឹងទាញកបិតផ្លែមកវេកបោកដល់វេកបោកទៅការមនីនោះនិចធ្លោចេញពីប្រពះរបស់សត្វក្រៀលនោះមកលាន់ចេញត្រង់ពេលនោះឯងជាកាមលីដល់នៅសេចក្តីហើយភាពបាក់ស្លុតនៅកាន់តែខ្លួនបានធ្វើហើយទុនជគុំប្រឹកនៅឃើញថាអំពើជាអកុសលដែលខ្លួនបានធ្វើមួយជីវិតអំពើជាកុសលដែលខ្លួនបានធ្វើមួយជីវិតកន្លងមកក៏ត្រូវចាប់សពគ្រប់ក្នុងថ្ងៃនេះហើយមកជារលាយអស់ហើយកម្មដែលអាចបានធ្វើហើយកម្មនេះមិនមែនជាកម្មជាក់ទេគឺកម្មនេះនឹងឲ្យផលក្រៅក្នុងសង្សារវដ្តដូច្នេះអញនេះមិនខាងព្រះក្នុងរូបឡើយដោយសារអំណាចនៃចិត្តខណ្ឌមិនបានពិចារណាឲ្យគ្រប់ជ្រុងជ្រោយធ្វើបាបមនុស្សខុសច្បាប់ខុសការពិតជាការបណីក៏វាទៅបែកអង្គមសំតុកដល់ព្រះភិរិយបបបិទ្ធលោកម្ចាស់ទុំកំហុសហើយណាហើយខ្ញុំកណាបានធ្វើហើយបានប្រព្រឹត្តកន្លងហើយក្នុងព្រះអង្គសូមលោកម្ចាស់មេត្តាប្រោសប្រទានអត់ទុកទាំងអស់នោះដល់ខ្ញុំព្រះអង្គព្រោះនេះជាសេចក្តីព្រះគាត់ដោយការធ្វើនៅអញ្ញាដោយបាក់ការពិចារណាព្រោះហេតុសេចក្តីស្ដាយនឹងសេចក្តីភ័យខ្លាចពេលលោកព្រះភិរិយលោកពលថាមនីជាការមនីជាការមនីអត់មានទុកកំហុសអីទេអត់មានទុកចំណាយអត្មាក៏អត់ទុកដែរយើងទាំងពីរនេះជាមនុស្សអត់ទុកដូចគ្នានេះជាទុករបស់គាត់ដែរនេះជាទុករបស់សង្សារវដ្តបើកុំតែមាននាមហើយនឹងរូប
ប៉ុន្តែក្នុងទីនេះក៏មិនមានបញ្ហាអីចាប់ដែរការដើរការដែរនេះមកពីខាងបញ្ចកៈហើយទៅមានទុកបែបនេះវាជាទុករបស់សំស្ការរបស់ទេបបិទ្ធលោកម្ចាស់បើសិនជាខ្ញុំព្រះអង្គអត់ទុកហើយលោកម្ចាស់អនុគ្រោះឲ្យខ្ញុំអត់ទុកខ្ញុំកណាសូមអរុទ្ធិឌីនិមន្តព្រះអង្គឆានចក្រនេះបន្តទៅទៀតនៅក្នុងផ្ទះរបស់ខ្ញុំព្រះអង្គព្រះមេរៈអង្គនោះក៏បានបោលតបទៅជាកាមនីថាមនីជាកាមនីអាត្មាមិនទទួលនិមន្តតទៅទៀតទេនៅពេលដែលជើងអាត្មានៅតែប្រព្រឹត្តលើផែនដីអាត្មានឹងបន្តបានឆានរបូតអស់មួយជីវិតអាត្មាឈប់ចូលទៅកាន់ប្រកបដល់ដីហើយព្រោះផែនដីអាត្មានឹងចូលមកកាន់ប្រកបជាកាមនីនឹងហើយទៅបានជាកាមនីដល់នៅវិការដាក់ដូច្នេះអញ្ចឹងអាត្មាសូមចម្រើនពរហើយហើយលែងវិលត្រឡប់មកកន្លែងនេះទៀតហើយខាងក្រោយមកជន់ទាំង3 4អ្នកនេះដែលបានសាងកម្មផ្សេងផ្សេងគ្នាជាកាមនីដែលបានសម្លាប់ដែលបានធ្វើទរណកម្មដល់ព្រះភេរៈអង្គនោះជាកាមនីស្រាប់ទៅទៅកើតក្នុងមហារូបភ្លើងឆេះចាំងសង្ឃោសន្ធោអស់ខ្សែនៃឆ្នាំព្រះភេរៈជាព្រះកៃលាសរតលោកក៏អពៀនលោកក៏អពជនដោយអពៀននោះដែលជាកាមនីធ្វើបាបពេលនោះលោកក៏អពជនទៅហើយលោកក៏បរិភពានទៅចំណែកសត្វក្រៀលដែលស្រាប់ដោយសារកម្លាំងនៃជើងជើងនៃជាកាមនីក៏បានចូលទៅកាន់ក្នុងផ្ទៃប្រពន្ធរបស់ជាកាមនីចំណែកប្រពន្ធរបស់ជាកាមនីដល់ពេលចាស់ស្លាប់ទៅក៏ទៅកាន់ក្នុងឋានសួគ៌បាត់ទៅប្រពន្ធលោកពោលថាព្រះរាជពិឃោសទាំងឡាយសត្វទាំងឡាយតែងដើរទៅតាមកម្មរៀងរៀងខ្លួនសត្វគុកប្រាច់ដែលសាងនៅអំពើបាបតែងលាក់ទៅកើតក្នុងនរកសត្វគូប្រាច់សាងនៅអំពើបុណ្យតែងកើតក្នុងឋានសួគ៌ជនដែលមានបុណ្យនិងបាបលះបង់ហើយរមែងចូលបរិភពានបាត់បង់ទៅនេះចាំរឿងនេះរឿងនេះណាប្រពន្ធលោកពោលចាំចាំអត់មានអតិទេអត់មានព្រះណាតតែងតាំងសតេគឺកម្មនេះក្រៅជាជាក់តាមខែប្រចាំតាមនិថាពររបស់ព្រះបំពុតជាច្បាប់របស់ធម្មជាតិនេះតតាមនោះទាំងអស់ណាចាំសូមយល់ថាកម្មនេះសធាប្រែថាជាកម្មនេះប្រែថាជាកម្មកម្មល្អតែងឲ្យផលវិសុទ្ធកម្មមនុស្សនិងទេវតាកម្មអកតតែងឲ្យផលជាទុកកម្មក្នុងនរកប្រែអសរកាយដែលជាវិបាកកាសធាសត្វតបាយដែលកំពុងស្រោចសុខក្នុងមនុស្សនិងទេវតាដោយសាកម្មជាកុសលឲ្យផលកើតសត្វតបាយដែលកំពុងស្រោចស
ុខហើយទុក្ខក្នុងមនុស្សឬទេវតាហើយហេតុណាមួយដោយសារកម្មជាអកុសលកំពុងដោយឲ្យផលហើយកម្មអ្នកសត្វកតាសធិរអ្នកណាធ្វើកម្មណាទទួលកម្មនោះកម្មនោះដោយមិនចឹងដោយមិនចឹងជាកម្មនេះមានមានព្រះសង្ឃហើយខ្លួនឯងស្រោបទៅទៅកើតរូបហើយខ្លួនឯងសត្វគ្រាដែលសន្សំនៅសេចក្តីល្អកើតជាមនុស្សប្រពន្ធរបស់ជាកម្មនេះដែលសាងមុនមានចិត្តមេត្តាទៅកើតជាទេវតាណាកម្មអ្នកសក្កតាសភាជឿថាអំពើកម្មតែសត្វសាងធ្វើសត្វណាធ្វើសត្វនំត្រូវទទួលដោយខ្លួនឯងបានបការីចបាបកម្មកាលយាបការីកាលយាណាអ្នកធ្វើអកុសលបានអកុសលអ្នកធ្វើល្អបានល្អនឹងចឹងហើយព្រោះនេះតាំងពីបុរាណមកមកដល់ថ្ងៃនេះក៏នៅតែព្រោះនេះចឹងហើយទៅក្នុងអនាគតទៀតព្រះព្រោះនេះនៅតែចឹងមិនចេះប្រែប្រួលទេកម្មនេះមិនមែនចេះតែប្រែប្រួលទេចឹងយើងត្រូវសិក្សាឲ្យស្គាល់ថាកម្មក្រោកអីប្រះបាណាតិបាអតនីទៀតនេះកាមេសុមិច្ឆាចរៈមូសាមិតិសុរាមេរយៈមជ្ឈបមាសកាណាបាណាតិបាសម្រាប់សត្វញាំសត្វមានជីវិតអាចតែកចុះបានលេខណាសម្រាប់សត្វហើយសត្វនោះមានសត្វសត្វណាសត្វមានបំណាច់មាន4សង្សេតជាអំពីអំពីជាជាលៀមជាអោបាតកាមាន4ណាសត្វនឹងយើងសម្រាប់បានដូចគ្នាសង្សេតជាសត្វតកាអំពីញើសអែលចាប់ដូចចៃមុខសមាលនេះមុំនេះនេះមុំឃើញទេនេះសត្វតំនេះហៅសាំងសេតិជាគឺថាវិការទៅអាកលៃញឹកកលៃខែឡើងអាឡើងឯងឧបដកកើតឡើងមកមានទៀត6នោះទៀតមានបកតវៃទៀតអាកោទៀតទេជោទៀតវិយោទៀតអាកាសទៀតនិងវិញ្ញាណទៀតនេះផ្សំចូលគ្នាមកបានជាសត្វសង្សេតជាអំតិជាអំតិជានឹងប្រែថាសុទ្ធអំតិជាសត្វកាលអំពីពណ៌នេះសត្វកាលអំពីពណ៌ណាកាលអំពីពណ៌ដូចជាមាត់ដូចជាទាបាក់សៃបាក់សាបាក់សាផ្សៃសាផ្សៃតែមានពណ៌ខើបាជាប់ទៅទៅនេះប្រពងទៅទៅបានញាត់ចេញពីពងមកក៏សាក់ដែរនឹងហៅថាអន្តវិជ្ជាជាលៀបជាសាក់ដែរមានពូជការអំពីទឹកតើបេសនេះជាលៀបជាលៀបនឹងប្រើថាទឹកនឹងគេហៅថាទឹកកាមគុណ
ដូចជាមនុស្សបរិបោកាមគុណនោះមានទឹកជាទីបំផុតដូចជាកកបៃកំរៃសេះសត្វតែបរិបោកាមគុណមានទឹកជាទីបញ្ចប់នេះកាលាកាលៃកឡើងទឹកក៏កើតឡើងកឡើងបំផុតមេតាមេតាសំចូលគ្នាមកកើតទៅពីកូនណាគេហៅថាជាលៀបជាអញ្ចឹងជាបានគេនិយាយថាសត្វតែកើតក្នុងផ្ទៃមេតាមានអបីទី1មេតាមានមេតាមេតាហ្នឹងបានមានផ្ទៃស្អាតផងបរិភោគកាមគុណប្រើកាមគុណដោយសេចក្តីព្រេតកម្មហើយទី2ទឹកត្រដំមេតាបានបែកគ្នាចេញរបស់មេតាហ្នឹងបែកគ្នាចេញមានផ្ទៃស្អាតសំគួរអពរទី3វិញ្ញាណវិបាកវិញ្ញាណសត្វវិញ្ញាណហ្នឹងចូលទៅប្រទេសសន្ធិកាលណាមានអង្គ3ហ្នឹងកាលហើយជាលៀបវិជ្ជកំណើតមើលមួយទៀតអោបាតិកៈសត្វឧបត្ថម្ភកើតទៅតោតាមកម្មជាកុសលអកុសលកម្មជាកុសលនោះគឺមានអត្តមានអីខ្លះមានទេវតាព្រំនេះចាំទេវតានិងព្រំនោះជាសត្វដែលកើតឡើងដោយសារឧបតករេសដូចជាមនុស្សដែលស្អាតទៅកើតជាទេវតានេះមនុស្សដែលកើតជាទេវតាគាត់ទៅចុះទេទៅកើតឡើងពេញកំងពេញកន្លងមកអត់មាននៅក្នុងពោអីទេអញ្ចឹងបាននិយាយនៅក្នុងព្រះសូត្រក្នុងព្រះសូត្រលោកបានជាអំពីកំណាចទេវតាស្រីប្រុសទេវតាអង្គណាដែលកើតក្នុងបំណៃដូចជាដូចថាក្នុងប្រាសាទហ្នឹងមានបន្ទប់ដេកបន្ទប់ដេកចាំថាស្ត្រីនៅក្នុងបន្ទប់ហ្នឹងហើយមានបរិវារណាកើតក្នុងបន្ទប់ហ្នឹងបរិវារកើតជាស្វាមីបន្ទប់ហ្នឹងបំណៃហ្នឹងជារបស់បរិវារហើយស្ត្រីណាមកកើតនៅរួមជាមួយស្ត្រីហ្នឹងជាភរិយាគឺការសន្មតរបស់ទេវតាអញ្ចឹងហើយបើសត្វណាបុរសស្ត្រីណាទៅកើតនៅលើកផ្លូវអង្គុយអញ្ចឹងកើតលើកផ្លូវនេះផ្លែកឡើងនៅលើមកដាក់អញ្ចឹងមកនៅដាក់មកនេះជាកូនបើប្រុសទេវបុត្របើស្រីទេវតាអ្នកគេហៅកូនទេវតាកើតលើផ្លូវបើកើតនៅក្នុងបំណែងរួមគ្នាប្រពន្ធប្តីហើយហើយបើសិនជាសត្វណាទៅកើតនៅតាមរបៀងប្រាសាទនៅព័ន្ធជុំវិញជីវរិវារហ្នឹងគឺជាទាសាទាសីគេហៅថាបរិវារទេវៈបរិវារមានទេវតាទីបរិវារ500អង្គ500ខាង500ខាងដូចថាអញ្ចឹង
800ខាងខាងសត្វតែកើតតាមរបៀបរបស់សោអញ្ចឹងមានព្រំដែនវាអញ្ចឹងព្រំដែនវាអញ្ចឹងតែទេវតាណាដែលកើតតាមដែនហើយគេហៅថាព្រំដែនរបស់ប្រទេសដូចជាទេវតាហ្នឹងមានខេតខេតគេខេតគេខាងណេះខេតខាងណោះខាងណេះខាងណោះណាស់ខែមកជាពលរដ្ឋរបស់ទេវៈក្នុងដែនជួនទេវបុត្រអាចចូលទៅចែកចូលស្ដីដំណឹងរត់មកជាមហេសីបានដែរដូចជានាងរោហិតីអញ្ចឹងចាំនាងរោហិតីដល់អញ្ចឹងនាំជាព្រំដែនហ្នឹងខាងកុសលមកខាងអកុសលវិញគាត់ទៅចាប់តែព្រឹកបង្កើតរូបប្រែអសូរកាយឧបដឹកការព្រៀមព្រៀមហើយសោយទុក្ខវេទនានៅណាស់មកបណ្ដឹងមកណាស់ហៅថាអោបាតិកៈកំណើតបាណាតិបាននេះបាណាតិបានសម្រាប់សត្វនេះសត្វមាញ់ហោសត្វសត្វសត្វបលៃថាសត្វសង្សក្រិតសង្សក្រិតថាសត្វឆ្វាក់បលៃថាថាសត្វតាក់សង្សក្រិតសត្វឆ្វាក់បលៃថាសត្វតាក់ជន់ដែលជាប់ជំពាក់ដោយបំណងសត្វអញ្ចឹងណាជន់ណាដែលក៏ជាប់ជំពាក់ដែរនឹងសត្វទាំងអស់តាមទៅសម្រាប់នឹងបានហើយសត្វតូចបាទតូចសត្វធំបាទធំសត្វមានគុណធម៌ពួតបាទកាន់តែខ្លាំងនេះនេះបាទតូចបាទចិត្តប៉ុន្តែបាទដូចគ្នាគាត់អាចមកសម្ដែងក្នុងកាលនេះក៏សូមអរគុណថាចាប់ដល់កន្លែងឯងឯវ៉ាន់សាធុសាធុពុទ្ធេយោខាងនេះតោតសាពុទ្ធោខាងកតតាំងតាមអមតតាំងអមតអនិពលបរិស័ទ